សួស្ដីបងប្អូនដែលចូលចិត្តវិស័យបត់ត្រីថ្ងៃនេះខ្ញុំមកទៀតហើយមកលេងកលែង level ប៉ុន្តែដូរទីតាំងឈរហើយនៅខ្ញុំលេងនេះគឺនៅឈើលេងទៅតាមចំនួនពោរបស់ brother ក៏ខ្ញុំឃើញការលេងនៅឈើរបស់ខ្ញុំតើលោកទស្សនាទាំងអស់គ្នាថាខ្ញុំគប់បានប្រមាណខ្សែទៅត្រីខាំហើយត្រីខាំទៅចូលអត់ខាងនេះស្រាយមានស្រាយត្រីនៅក្នុងស្រាយអូសលឿនត្រីតាំងតាន់ទេខ្ញុំអូសយឺតហើយខាងនេះបើយើងមិនចាំមិនដាក់ស្នាប់ក៏បានដែរមកត្រីដេញហើយតែខ្ញុំអាចពោះខ្លាចតិចស្រាយនេះមកទៅព្រៀងទៀតទៅជូលតោះទៀតតែនៅមុខនឹងមានតែខាងហើយមេចាស់មកខ្មៅចំទៅលើម្ដុំនោះត្រីគប់នោះឆ្ងាយក៏បាត់ដល់ជួលហើយត្រីមិនទៅធំប្រមាណទេតែកលាំងប៉ុនដងមកកតុយហើយឥឡូវបានត្រីហើយវីដេអូខ្ញុំក៏ត្រូវបានចប់ហើយក៏សូមអរគុណប្រដាដែលបានសំណូមពរហើយសូមភ័យទោសប្រសិនបើមានកាយវិការឬពាក្យពេចន៍មិនសមរម្យសំឡេងមិនប្រុសអរគុណ